ចុំយកធ្លាក់ទឹកហើយអូយឆ្ងល់ណាស់ហើយមកមកពីណាពីណៃនេះអត់មានប្រាប់ចាយមួយម៉ាត់សោះហ្មងចាចាយរាជនីកំពូលសម្រាប់ខ្ញុំមានរឿងមួយចង់ឲ្យចាយជួយខ្ញុំតិចបាននេះឲ្យចាយជួយយ៉ាងអីចុះគឺចេះតែចាយខ្ញុំពិបាកចិត្តដល់ហើយខោខោតាមស្លាញ់ខ្ញុំច្រើនណាស់ហើយខ្ញុំនេះពិបាកចិត្តមកណោះនោះឃើញពួកនឹងមកតាមយកកដោខ្ញុំដល់ផ្ទះហើយតាណាចាណាជួយខ្ញុំតិចទៅណាចាំចាជួយម៉ែណោះចាំចាជួយជួយបានចឹងហ្មងដូចជានឹងផងដូចជានឹងផងហើយមកមានការអីចាំមានបាយមានសំឡនសមអីហ្នឹងចង់ដឹងរឿងអីទៀតហ្នឹងនិយាយតាមតនរហូតចង់ដឹងរឿងអីយាយដូចតហរដងចឹងតែសុំរសជាតិថ្មីម្ដងចង់ដឹងរឿងប្រែតចង់ស្ដាប់រឿងប្រែតយាយនិយាយស្ដាប់យាយមិនបានមនុស្សយើងកើតជាប្រែតចឹងយាយអូយអ្នកដែលកើតជាប្រែតហ្នឹងអ្នកនឹងធ្វើអំពើមិនល្អទេចៅអើយដើរលួចដើរប្លន់ដើរកាប់សម្លាប់គេលួចប្រពន្ធគេមើងងាយម៉ែឪមើងងាយគ្រូបាអាចារ្យអាហ្នឹងកើតទៅជាប្រែតហើយយាយហើយជាប្រែតហ្នឹងមានអាម៉េចខ្លះទៅយាយប្រែតទេចៅប្រែតតែមានច្រើនណាចៅអើយប្រែតតែមានច្រើនពួកវាមាន12ទៅ10ពួកឯណោច្រើនមែនទេចៅឯងដឹងមិនទេវាមាន4ប្រភេទអាប្រែតទី1ហ្នឹងអាហ្នឹងប្រែតស៊ីខ្ទក់ស៊ីឈាមអាប្រែតទី2ហ្នឹងអាហ្នឹងប្រែតអត់ឃ្លានអត់មានអីស៊ីទេហើយប្រភេទទី3ហ្នឹងអូអាហ្នឹងភ្លើងឆេះតាមមាត់
ហើយប្រភេទទី4នោះអាហ្នឹងគេហៅអាប្រែតអាណាថាគ្មានអីស៊ីទេទើបតែគេបោះបាយបិណ្ឌតែមិនបានស៊ីអាហ្នឹងហ្នឹងអញ្ចឹងបានណាទំនៀមទម្លាប់ខ្មែររបស់យើងហ្នឹងតាំងពីបិណ្ឌ1រហូតដល់បិណ្ឌ15ហ្នឹងអាហ្នឹងគេហៅថាបោះបាយបិណ្ឌហ្នឹងទៅបោះឲ្យប្រែតអាណាថាហ្នឹងណាចៅយាយហើយចុះរូបរាងប្រែតហ្នឹងមិនធាត់ស្គមមិនពេញកប៉ាំងមិនខ្លះយាយអូអាក្រក់ណាចៅអើយខ្លះខ្លះទៀតនោះលោកអូយខ្ពើមណាស់មុខសិតតែខ្ទុះសិតតែឈាមអូបបែកខ្លះទៀតចៅអើយមុខអាក្រក់ឲ្យសក់ត្រង់ទៀយអើយបាច់និយាយទៀតទេនោះនោះខ້ອຍអូខ្ញុំមិនមែនប្រែកទេខ្ញុំតែងខ្លួនជាប្រែកគៀបច្ច័យឲ្យលោកឲ្យគាត់ហើយយាយអូយលេងអញ្ចឹងហីលេងមិនបើលេងខ្ញុំអញ្ចឹងមិនដូចប្រែកដូចជានឹងផងដូចជានឹងផងឃើញតែកូនគេកូនឯងឃើញហឡូហឡូម៉ែអាយកូនឯងនឹងអត់បបផ្ទះមកសុបាយហីជិតដល់ខែគេបន់ភ្ជុំអីហើយណាកូនអូយម៉ែអើយខ្ញុំបានទៅហើយម៉ែព្រោះការងារវល់ខ្លាំងហ៎ការងារកូនឯងរវល់ខ្លាំងហីកូនចាំម៉ែការងារធ្វើតន់ហើយគេដល់ឈប់ហេចឹងបានហើយម៉ែមិនខានការងារខ្លួនឯងយូរទេទៅកុំអត់ខាតពេលខាតវេលាបានហើយម៉ែបិទហើយណាកូនណាចាំម៉ែជំរាបលាអត់ដដែលហឡូកូនហឡូម៉ែបាច់ម៉ែយំចឹងម៉ែអូយម៉ែមានយំណាម៉ែផ្ដាសាយហ្នឹងណាអូឥឡូវចែកកុហកខ្ញុំទៀតហ៎នៅមកមេឃបដិមេឃបាត់ដឹងម៉ែយំម្ល៉េះខ្ញុំដឹងមិនម៉ែខ្ញុំនៅក្រោយខ្នងម៉ែហ្នឹងងាកមកឆ្នាំនេះតែម្ដងឯងបងមិនអោយខ្ញុំមកលេងម៉ែអោយខ្ញុំមកលេងណាគេគេអត់អោយឈប់ក៏ខ្ញុំថាទៅឈប់ដែរដើម្បីមកលេងម៉ែម៉ែមកយំដាក់ខ្ញុំវិញណាឥឡូវខ្ញុំនៅនឹងឯងឈួតម៉ែមានតែខ្លួនឯងណាដូចឈួតចឹងម៉ែនឹងប៉ាំងនេះនឹងប៉ាំងស្អីទៀតម៉ែដូចជានឹងផងដូចជានឹងផងអូ
អូយអូយឈឺសំជុំមកណាអូលើអានេះអើយអញនិយាយទួយអានេះមកអញសំទួយមកអញមកមុនអញចូលមុនអូយចាងប្រែតជាអឹមណាគាត់មកចូលយូរយូរបាអើយអើពួកអញបាច់ចាំចូលបន្ទប់ទឹកទេនឹងតែមិនបានចូលទេមិនចាំមិនគន់ស្ទះមិនបានស្ទះចាញ់មើលអពីប៉ុណ្ណានៃនៅក្នុងបន្ទប់ទឹករឿងអីមិនស្ទះអូចាណាគេនៅក្នុងហ្នឹងឯងបើកមើលអូអាគ្រូបែរនៅក្នុងនេះគេបានវាស្ទះអូចាញ់អូសុំទីដូចជាផងពូម៉ាសាច់ញាតិពូម៉ាមានបញ្ជូនអីឲ្យអត់មានទេពូម៉ាអើយសាច់ញាតិគ្នាងាប់អស់ហើយអញ្ចឹងពូម៉ាញ៉ាំរបស់គ្នាមួយម៉ាត់ទេណាញ៉ាំមើលអើយអើយអើយហើយពូម៉ាហើយក្តៅក្តៅក្តៅមិនចឹងមែនរបស់ញាតិការសាច់ញាតិទាំងពលសម្ដានគ្នាផ្ញើមកគ្នាហូបអត់កើតទេក្តៅណាស់អរគុណពួកម៉ាអើយនេះអណិតពួកម៉ាឯងកាលពីនៅរស់ពួកម៉ាឯងមានជាងគ្នាគ្នាងាប់ទៅជាប្រែតគ្នាធូរធារជាពួកម៉ាឯងវិញអញ្ចឹងពួកម៉ាឯងខ្វះខាតអីហើយចង់បានអីនិយាយមកបើគ្នាមានចាំគ្នាឲ្យអរគុណឲ្យពួកម៉ាវាស្ដាយតែគ្នានៅរស់អត់បានធ្វើបុណ្យធ្វើតែបាបដកស្លាប់ទៅជាប្រែតអញ្ចឹងតែគ្នាអត់មានអីហូបគ្នាមិនអីទេគ្នាទ្រាំបានតែបើអត់ម្យ៉ាងនោះគ្នាបបាក់ថាមហាបបាក់ហ្មងគឺអីគេប្រាប់គ្នាមកបើគ្នាមានចង់គ្នាឲ្យមិនសមទេអីពួកម៉ាខ្លាចចិត្តខ្លាចខ្លាមអីបើយើងរាប់អានគ្នាយូរហើយហ្នឹងនិយាយមែនណាកុំកុហកអាមែនតើតែគ្នាមានគ្នាឲ្យអីគ្នាចង់បានចង់បានអីសំទេអីថាចង់បានអីនិយាយមកគ្នាមានគ្នាឲ្យភ្លាមហ្មងគឺនេះចង់ថាចង់បានអីនិយាយមកតែគ្នាមានគ្នាឲ្យហើយគឺគ្នាចង់បានប្រពន្ធពូម៉ាឯងនេះអាប់កាច់ហើយខ្វះណាស្រីស្អាតប្រែតមករកឯងមិនទៅស្រឡាញ់ហើយមិនស្រឡាញ់ប្រពន្ធឯងចឹងចុះថាឲ្យគ្នាមានអីកចៃម្លែកស្អីផ្សេងគេឲ្យបានព្រោះប្រពន្ធគេចៃគ្នាកើតដែរហើយមើលអញអត់អីស៊ីហើមប៉ណ្ណេះហ្នឹងអញដាក់មកជុំភ្លុចលើឡងប៉ងស្ទុលហើយអានេះអញដាក់ដៃឡើងហើមស្ពុលហើយអាទៅជិះឡើងផងទៅជិះឡើងផងឡោពូអីបាយនៅណាហ្នឹងអញនៅផ្ទះអីមិនព្រមខាងនៅវត្តអូមកបាយនៅវត្តអីមានភ័យទៅហៅមកផ្ទះខ្ញុំតិចហ្នឹងណាអីអត់ទេអីដកមេលេងម៉ាអញតិចអី
ទៅអត់អ្ហ៎បាយបាយទិញអីទៅយកតែមន់មួយបានណាអាដែលហ្នឹងអាចានហ្នឹងអាចទៅដល់ហើយបាទបាយពូអូអានេះអត់ទៅវត្តទៅអីហើយមកទៅវត្តទៅអីពូអូត្រូវមន់ទៀតហ៎ទៅវត្តអីបាទនៅផ្ទះបុណ្យយំអស់ពីម្ដាយហ្នឹងអាណាអត់នៅតែនេះបានបុណ្យមិញអត់យល់បងឯងដែរស្រាប់វិសុអត់ចាអាចធ្លាប់ស្ដាប់តរត់យោវិសុឯងរត់យោដល់គ្នានឹងណែខ្ញុំធ្លាប់ស្ដាប់លោកតាគាត់មានពុទ្ធិកាថាអ្នកធ្វើបុណ្យនិងអ្នកទទួលបុណ្យបានបុណ្យស្មើស្មើគ្នាទេអញ្ចឹងយើងក៏មិនទៅទៅអីហើយចាំទទួលទៅបាទចាំនៅផ្ទះចាំទទួលបុណ្យយំអស់ពីផ្ញើឲ្យពីផ្ញើអូងៀបសួរមិញចៅក្មួយឲ្យជូនបុណ្យផងបាទសាធុហ្នឹងហើយបាយឃើញឯងអបបនមកមួយទៀតព្រមមកព្រឹកជាង20បនខ្ញុំហ្នឹងហើយមីងជួយបនខ្លះអត់ទេមើមីងឯងជួយបញ្យលប្រាប់ហេតុខ្ញុំបន្តិចវាថាអ្នកដែលទៅធ្វើបននិងអ្នកនៅទទួលបនហ្នឹងបានបនស្មើគ្នាអះវានិយាយនឹងត្រូវហើយអ្នកដែលធ្វើបននិងអ្នកទទួលបានស្មើគ្នាប៉ុន្តែបានតាវាហ្នឹងបានតាវាហ្នឹងនិយាយជីដូនជីតាធ្វើមិនបានទទួលបានបើវាអត់ទៅខ្លួនវាអញ្ចឹងហើយឃើញទេបើយើងចាំទទួលបនយើងអត់បានបនដល់ញាតិដីកាទាំងផ្លូវសម្ដាននេះទេទៅតើខ្លួនយើងបានវាបានញាតិដីកាម៉ាញាតិដីកាអោញាតិដីកាអញ្ចឹងខ្ញុំទៅបនហ្នឹងអញ្ចឹងអេអេឲ្យផងយកស្អីយកនៅទៅបនបាទអេយករបស់គេស្រាប់អញ្ចឹងទៅបនមិនបានបនទៅតែយើងទៅទិញមហូបទិញមហាយកមកធ្វើខ្លួនយើងដល់ផ្ទាល់ដៃនោះអញ្ចឹងទៅមហូបយើងទៅវត្តខ្លួនឯងទៅបានទៅមាក់ផលទៅបានញាតិដីកាទាំងផ្លូវសម្ដានគេបានទទួលបនពីយើងអូអញ្ចឹងទៅទិញមហូបខ្លួនឯងចុះណាស់ហើយទៅតែយើងធ្វើខ្លួនយើងយករបស់គេទៅមិនបានបនឯងយកអានឹងទៅបននោះស្វឹងបនស្វឹងពេញនឹងលើនោះនេះស្វឹងបនទៅមិនស្វឹងឯងខ្ញុំឥឡូវចេះឯងឯងយកទៅណាបាទទៅណាចុះទៅទុកក្នុងខ្លួនចាំងាកមកពីវត្តវិញចាំផឹកហេអញខំទិញមកចានេះអើវ៉ៃអានេះចេះនឹកឃើញហ្មងចេះសល់មួយដែរកុំអីអត់ហ្មងចំមើលវាដូចជានឹងផងដូចជានឹងផងជួយសួរលោកគ្រូប៉ែតបាទហើយកញ្ញាមកនេះមានបញ្ហាណាកញ្ញាគឺអញ្ចឹងលោកគ្រូប៉ែតអានេះអឺលោកគ្រូប៉ែតជួយប្រដិតមើលដើមទូនងតិចមើលគឺវាមិនដឹងមិនទេចេះតែល្មមល្មមហើយឡើងទៅទៅទៅអញ្ចឹងលោកគ្រូប៉ែតអូលោកគ្រូប៉ែតអ្នកតិចញុំមានជំងឺអីអើលោកប៉ែតអូអត់អីទេគុំអារម្មណ៍ជំងឺបបប៉ាន់នេះគ្រូប៉ែតជំនាញដូចខ្ញុំណាចាំខ្ញុំជួយពិនិត្យឲ្យអញ្ចឹងហ៎មកឡើយខិតខិតខិតមកគៀបចាំគ្រូប៉ែតពិនិត្យឲ្យណាមកមកគៀបមកខ្ញុំមើលបាទលោកគ្រូប៉ែតណាមានលោកខ្ញុំថាលោកគ្រូប៉ែតកំតាន់អាប៉ិនធំខ្ញុំអីអឺលោកគ្រូប៉ែតប៉ិនមើលជាមួយខ្លួនឯងសិនតើណាគឺលោកគ្រូប៉ែតក្តៅក្តៅក្នុងអញ្ចឹងហ៎អូក្តៅក្នុងហ៎អូដូចជានឹងផង
ដូចជានឹងផងអាហេហេហេឈប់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 បងបងឈប់បងបងមិនតុកបងបងសំបងបងបងសំបងហើយបងចូលចាប់បងបងឯងបើកបោក្នុងស្ថានភាពសំបងអញ្ចឹងបងឯងមកកោក្នុងអតីតបានណាបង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 សំបងឲ្យបងអាបងសំបងឲ្យបងអត់ណាសំបងជីដល់ហ្នឹងហើយឥឡូវបងបងមិនថាមិនសំបងទេបងឲ្យតែផ្លុំជាកុលជាមួយខ្ញុំអរទៅកាត់ហឺតតែផ្លុំដាច់ខ្យល់ងាប់ឡើឥឡូវបើសិនជាបងផ្លុំបានទេបងអាចចំណិតឈាមមួយប្អូនដើម្បីស្វែងរកជាកុលបានបានទេបងខ្លាចមិនជុលឃើញមិនជុលច្រឡប់ឡើឥឡូវចេះវិញបងឲ្យទុកម៉ូតូហ្នឹងហើយបើឲ្យដល់ផ្ទះអូនឲ្យបើជីខ្លាចគណៈចរាចរណ៍ចំបលីនេះមកយាអានេះសំងដើរទៅទៅទៅឡាត់មកមកអាទៅខុសទៅអេគេបើថាសំងហ៎អស់ឡងទេវិលមកច្នឹងផងដូចច្នឹងផងបងអើយអីអូនអូនពីដើមមួយអត់យល់សោះចាំមកឲ្យពីដើមពីគេអូនមិនសួរមកមកប្រាប់កាន់ទៅអស់អ្វីទៅ stress ហ៎បងให้ตามตั้งมองโอ้มวยเตียดสลามสลาวบองไฟซ้อนสลาวอ่ะนังไอ้กี้ตะบองอืมจะมองเพลอโอนนะอาสเตรสนั่นนะก็เลยดิบองปงนังโอนจังอ่ะปะปนบองวิดังอันนั้นเอาสเตรสนี่นะแต่จะตามตั้งอ่ะบองนั่นดิบองใจยึดเนี่ยไปบองนังโอนจังให้ปนบองวิมาตอนអានឹងហើយតាំងហើយតាំងហើយចុះអាចុងក្រោយគេបងសំស្លោអូអស់ស្លោហ្នឹងមិនទេបងសំស្លោចាចឹងដូចតែបងប្រាប់ចឹងគេបងនៅមីអូនចឹងហើយប្រពន្ធបងវាមកតន់ណាដៃនេះកាន់ស្វិតដៃនេះកាន់ថៃអូកាន់ថៃទៀតអានឹងហោស្លោស្លោនោះព្រៀតចុះបងឥឡូវខ្ញុំកំពុងនៅក្នុងតែគេមកយើងពងនៅនៅកន្លែងបងស្ថានភាពដូចជានឹងផងដូចជានឹងផងអេខ្ញុំព្រឹតមកពីកោកុំមាត់ចាំអញ្ចាច់អើខ្លះវ៉ៃទេពូម៉ាចៃអញពូម៉ាឲ្យពីកោតាតិចទេផ្លាយពូម៉ាមិនចឹងចាឲ្យលុយលុយវ៉ាន់នោះវាមិនដដែលគាត់លុយលុយវត្តខ្លាចពូម៉ាហែង
មិនចុះពេលឲ្យងប់ទៅហើយមិនខ្លាចទៅជាប្រែចឹងឲ្យប្រែទេអើអញប្រែស្វាគមន៍សមាជិកថ្មីប្រែតដូចជាលោកផងដូចជាលោកផងនឹងងាកមួយឆ្វេងស្ដាំទៅទៀតអញហៅហ្នឹងបើអញហៅខ្ញុំហ៎អើបើកន្លែងហ្នឹងមានហ្នឹងអញហៅណាមានហៅហ្នឹងបើអញមានការអីមួយខ្ញុំណែយកបើអញឲ្យខ្ញុំហ៎បងអើយកទៅចាយវាយចិត្តល្អមែនវាយណាគេហើយស្គាល់អញប្រហែលស្ដៀមអញគឺមេចោចិត្តជាលួចពីអ្នកមានទៅជួយអ្នកគ្រោះអ្នកគ្រោះតែឃើញអញគឺគេអស់សប្បាយតែខ្ញុំថាបាយជួយមនុស្សខុសហីបងមិនបានជួយខុសបាយស្ៀកកៅមើលកតោបចឹងហ្នឹងខ្ញុំមិនអ្នកក្រផងខ្ញុំប្រែតមិនអ្នកគ្រោះលឺអត់ស្គាល់ប្រែតដូចជានឹងផងដូចជានឹងផងប្រែតពីនេះអាប្រកាច់ហើយហើយណាប្រែតប្រែតហ្នឹងហើយប្រែតពេញពេញមាត់ណាហើយហ្នឹងមិនមែនប្រែតទេចុះអញក៏ប្រែតមិនអត់អញហើយឯងប្រែតប្រែតប្រែតមែនអញស៊ូមួយពេលឯងនៅរស់ឯងងាប់ទៅស្អីគេអញកាលនៅរស់អញឡើងលោកប្រពន្ធគេហើយអញមានតបបានធ្វើអីផងគាត់ទើបបានច្រឡោច្រឡោដីកំមកតន់ធ្លាក់មកបាក់កោងាប់ទៅជាប្រែតបដោយចុះឲ្យងាប់ប្រសាអីអញឯងប្រសាលោកហើយលោកកូនគេលោកមេកូមេកូធាក់អារឹងបែកផងហាន់ផងអាប្រែតនេះវួយតែឲ្យក៏ប្រែតដែរចុះអាមួយនេះងាប់ផ្សាយដែរអញឯងកាន់នៅរស់ងាប់ព្រោះចង់បានសង្សារស្អីគេក៏ចង់បានសង្សារចាំបាញ់ងាប់ដែរកាន់នៅរស់នៅតាមនៅលោកនោះមុខអញវាអក្រក់ពេកហើយគ្មានស្រីណាស្រឡាញ់ទេដល់ពេលអញស្លាប់ខ្លួននេះឲ្យមកកើតទៅជាខានប្រែតនេះលោមានស្រីស្រឡាញ់ដល់ពេលចង់ក្រោយអត់មានអាដែរវាមិនដែរហ៎គាត់ដល់មុខអត់ស្អាតអត់មានគេស្រឡាញ់ដែរអើហេមុខឯងមិនតានៅរស់មានរូបបើអញជឿនេះមើមុខអញកាន់នៅរស់ហើយអាមុខអានេះកាន់នៅរស់អាក្រក់ជាងប្រែតទេឡះចុះអាស្លាប់
មុខអាសំមុខចាញ់ប្រាប់អីតាថាមុខឯងអាក្រក់ក្រក់ហ្នឹងឯងសំមុខឯងយើពួកបែរណានេះពួកឥឡូវខ្ជិលមានមានខ្ជិលណាគាត់សុំជួបនៅឧបត្ថម្ភកម្មវិធីមួយផ្លែតហ្នឹងថាបើកាលនេះមកអូចលេងខ្ញុំឆ្លាតឡើងតើបាយទៀតយកញញញញញញហើយអូខ្ញុំឡើងហើយកុំហុកខ្ញុំពេកឆ្លាតនេះអូចូលឈ្នះផងចូលឈ្នះផងណែបងមកអញថាឋានរੂឯងណាគូតស្នើសុំឲ្យគេមកត Wi-Fi កន្លែងឯងហើយហើយយល់ទេត Wi-Fi ហើយតធ្វើអីអាលងើហើយធ្វើយំរីអត់ដឹងអីឯងណែយំរីសម័យឯនេះ slow អត់ទាន់សម័យទេឋានកដាលអញប្រាប់ឯងគេទាន់សម័យណាស់អើយអ៊ីនធឺណិតមានគ្រប់ទីកន្លែងសុំមកតែប្រគុនអាចក៏មានដែរហើយមានធ្វើអីណូមាន Wi-Fi ពិភពលោកនៅក្នុងកណ្ដាប់ដៃឯងជាពិសេសចង់ញ៉ាយស្រីវិញបានស្រួលលើវើយតែអញថាឯងដូចគិតអត់បានវែងឆ្ងាយហើយគិតខ្លីមកឯងគួរតែស្នើសុំម៉ាស៊ីនផលិតតកវិញយកមកធ្វើអីអាទូចុះឲ្យមិនមើលមើលអីណាក់ភ្លើងទេអីអបហឹតអាយនៅហើយអាយមិនចូលមកណាយាក្តៅដឹងបានអាយចូលអាយភ្លើងខ្លាំងអាយភ្លើងខ្លាំងឆេះដល់ឆេះដល់ទាំងអញលើហើយហាអាណាពុះមកឯងក៏ឧទាហរណ៍ណាអើអាយបត់ឯងក៏ឧទាហរណ៍ដែរអាយភ្លើងទៀតដូចជានឹងផងដូចជានឹងផងយំរីតែខ្លាញ់ត្រូវមកមើលអាសង្ហាបាទដោយសារតែឯងមានកម្មក្រាស់ជាងគេហើយក៏នៅឋាននរុនេះយូរជាងគេដែរអញ្ចឹងយើងសម្រេចថាឲ្យបំណងប្រាថ្នាឯង3យ៉ាងមុនពេលដែលឯងទៅឋានមនុស្សលោកចំនួន15ថ្ងៃបំណងប្រាថ្នា3នោះគឺស្អីឆ្លើយមកប្រាប់មកលឿនមកមានខ្មោចមានប្រាត់គេចាំច្រើនទៀតបំណងប្រាថ្នាទី1ចង់បានវីសា VIP នៅបានយូរជាងគេនៅឋានមនុស្សលោកបំណងប្រាថ្នាទី2អាចដល់ថ្ងៃបានដូចមនុស្សធម្មតានៅឋានមនុស្សលោកអូចុះបំណងប្រាថ្នាទី3បំណងប្រាថ្នាទី3ចង់បានលុយច្រើនអាចចូលក្លឹបចូលការ៉ាអូខេចូលកាស៊ីណូបាននៅឋានមនុស្សលោកហ៊ឹមគូចុះឲ្យមានសុំអញបថយទោសបថយអីដើម្បីឆាប់បានទៅចាប់ជាតិដូចគេដូចឯងនេះហីចាំទៅភ្លឺទៅតាយ៉ានោះមិនវាមើលនោះសងខាងនោះវ៉ាហេហើយមិនមកយកឋានរក់ធ្វើតែចឹងហ៎ចាំតែភ្លឺទៅចាប់ជាតិតានៅឋានប្រែតនេះស៊ីឆ្ងាញ់ដេកស្រួលហើយមានស្អីស្អាតកំដរទៀតហីស្អីស្អាតកំដរអ
អញអប់នឹងប្រពន្ធអញទេណាចាក់មៀកបោះចូលតែខ្លាញ់មៀកអើលឿនអត់ទេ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 មកលឿនយំរៀងអត់ទេអោប្រពន្ធអញទៀតអាប្រែប្រហើនមែនណាអត់ទាន់មានលុយអត់ទាន់មានអីហោះជឿចរិតខោកចឹងបាត់អីដូចជានឹងផងដូចជានឹងផងមើលអាប្រែតសំគីអញសួរឲ្យមួយបានណាអញសួរមកចង់សួរអីសួរកាយជាមនុស្សហើយធ្វើអីបានកើតជាប្រែតចឹងអ្នកសុំទៀនវាមិនដែលហ៎អីគ្រាន់ធ្វើអ្នកសុំទៀនកើតជាប្រែតដែរអញធ្វើអ្នកសុំទៀនដល់សុំយូរទៅបានលុយតិចពេកអញក៏គិតថាខាតអញដើរខ្ចីលុយគេម្ដងស្អីអាកាន់តែចាក់ធឿនអានេះអាបិជេងអាភ្លាវដល់ពេលសុំលុយគេទៅខ្ចីលុយគេគេអត់ឲ្យអញក៏បែកគំនិតធ្វើចោលប្លន់មកទៅអីមែនអឺក៏ឲ្យបានបុណ្យហ្នឹងណែមុនអញចាញ់ប្លន់ហ្នឹងប្លន់អប៉ែនោះមួយអញបាញ់ពងប៉ែនោះដួលស្លាប់ដួលដួលស្លាប់ភ្លឹបអញឡាយចាក់សំតោបងគេមកដល់គោអញធូងងាប់ផ្លៃទៅប្រែតដូចសំណាញ់ចឹងអាហែងនោះសំមកកើតជាប្រែតសំណាស់អាប្រែតសំមកក៏ចុះឯងកាលនៅរស់ធ្វើអីចាំបានកើតមកជាប្រែតដែរហ៎អញកាលនៅរស់អញឃើញចោប្លន់ប្អូនអញហើយដល់ពេលចោបាញ់ប្អូនអញភូងអញដកកំភ្លើងអញបាញ់ចោលនឹងងប់ធំដល់ពេលងប់កើតជាប្រែតបណ្ដោយចំរឿងអីទៅរឿងអញនេះអើអញអ្នកបាញ់ហើយទៅហើយអត់ចាំមុខអញទេចុះអូចឹងឯងអ្នកបាញ់អញឲ្យងប់ខ្លាំងជាប្រែតដូចសំងៃទេចុះអើហើយក៏ធ្វើអញខ្លាំងជាប្រែតដូចគ្នាដែរអាប្រែតប្រែតដូចជាផងដូចជានឹងផងមើលអាយុមតូតពីនេះបើលោកចាំហើយមិនអាចគិតមិនអីបើចាប់អាប្រែតមកក្បាលហ្នឹងមកចុះហើយលោកខ្ញុំរីឯងឲ្យខ្ញុំចាប់អាណាតែងប់ងប់មើលអីធ្វើអីក៏ខុសធ្វើអីក៏ខុសចាប់មកឲ្យនៅខុសទៀតអញដឹងថាអាហ្នឹងវាងប់ហើយតែឯងគួរចាប់វាមកទេហើយមិនលោកខ្ញុំរីឯងមកចាប់នឹងឯងចាត់តាំងងប់ទៅឯងសាច់ញាតិលោកចាស់ឯងមែនមែនសាច់ញាតិអញទេឯងមើលវាឯងមើលមើលនោះអានេះស្ប៉ាហេរ៉ូស្ប៉ៃដឺម៉ែនណាឯងមើលវាចូលតាមរូបយើងធ្វើសបុកវាមួយទៀតវាស៊ីដល់យើងទៀតមិនដឹងទេអាយុមរេចអែស្គាល់អញឯងអូយសំទោសលោកស្ប៉ៃដឺម៉ែនកូនចាស់ខ្ញុំបាត់ស្គាល់អានេះស្គាល់ Spider-Man ចាប់លំលេងពួកខ្ញុំទៅលេងលេងអីសាច់តែស្អីហែងឲ្យលេងអញនេះអាពេញពីងដូចជានឹងផងដូចជានឹងផងជប់សិនអូនស្លាប់មកសិន
កុំធ្វើអញ្ចឹងខ្ញុំចាយនឹងលោកឯងហីលោកឯងណែធ្វើខ្ញុំសប្បាយចិត្តម្ដងណែបងសុំបងអូនកុំគិតខ្លីអញ្ចឹងស្ដាប់បងសិនណាអត់ទេខ្ញុំអត់ជឿខ្ញុំអត់ជឿឯងណែនាងកាលនេះឯងអាកូនសម្រាប់ខ្លួនណានិយាយយើងរត់តាមមកហត់ហើយណាណែលោកឯងអត់ចិត្តម៉េចឃើញមនុស្សកំពុងសម្រាប់ខ្លួនអាព្រមខាត់គេតែជំរុញថែមឥឡូវកំសាន្តទៅវ៉ែទៅអាកោលឿនទៅយើងរវល់ញាប់ទៅមកកន្លែងនេះងប់ងប់ខ្ញុំចេះសម្រេចចិត្តហើយហើយហើយខ្ញុំមកក៏បានធៀបចិត្តហើយដែរអូនអាកោលឿនលឿនអាឆ្វាច់ឆ្វាច់មកណែលោកឯងពីណាគេបានបងខ្ញុំងប់លឿនម៉េចអូនមើលគេធ្វើសួរអត់ស្គាល់យើងជាណាគេចុះយើងយំរៀចមកចាំយកបលឹងយំរៀចអត់ងាប់ទេខ្ញុំអត់ងាប់ទេបងអាយអត់ងាប់ទេចុះខានពេលអញមួយថ្ងៃទៅជិលផងទៅជិលផងវ៉ាវបែកបែកមាត់ហើយបើកមាត់ឃើញស្អីបាននេះក្នុងវត្តអាចខ្លាចបាបអីអូយហើយគាត់ល្ងងម៉េះព្រោះតែគេឃើញស្អីស្អាតគេមើលអីមិនតែអញទេព្រោះណាគេមើលដែរណែកុំចេះថាវើយយើងគ្មានបានមើលទេយើងល្ងឹតភ្នែកទេចូលលុយអញនិយាយមិនអញភ្លេចបបែកដូចល្ងឹតសំមុខគេថាឲ្យចឹងសំមុខអាណាដឹងគាត់ល្ងឹតអាដូចជាហើយដូចជាលឹងផងអាប់អូវាចូលមកលោកយំរៀងអាប្រែនេះមិនទុំតែងក់អឺហើយប្រាប់ឯងទាំងឯងស្លាប់ដោយសារស្អីសុំជម្រាបលោកយំរៀងកាលពីនៅរស់នោះខ្ញុំមេឃុំខ្ញុំទទួលស៊ីសំណុកគេអូបានលុយរាប់ពាន់រាប់ម៉ឺនដុល្លារតែហ្មងតែចៅវាមកប្លន់យល់លុយខ្ញុំអស់លេងអាយវាបាច់ខ្ញុំងាប់ទៅលោកខ្ញុំរៀងអាសំគីអាយស៊ីសំណុកចៅសែនណាចាប់វាបោះចូលក្នុងផ្ទះខ្លាញ់ភ្លាមឈប់ទៅអាយចង់ស្អីទៀតលោកខ្ញុំរៀងណែជួយសម្រួលឲ្យខ្ញុំមួយខ្លួនណែប៉ណ្ណឹងគ្រប់គ្រាន់ណែលោកយមរាជអូបសាយមិនចឹងលោកយមរាជយោលុយឯងទៅវិញទៅឋាននរោមិនចេះចាយលុយទេហើយក៏មិនស៊ីសំណោកដែរចាប់វាយកមកចូលក្នុងផ្ទះខ្លាញ់ភ្លាមអត់ទេរៀងចាលលោកខ្ញុំអត់ទេ
ល្អយំបបាលដូចជាលឹងផងដូចជាលឹងផងដូចជាលឹងផងឡោពូអីបាយនៅណាណងអាញ់នៅផ្ទះអីមិនប្រងខាញ់នៅវត្តអូមកបាយនៅវត្តហើយមានភ័យទៅហៅមកផ្ទះខ្ញុំតិចហ្នឹងហើយអាទេអីដកមេលេងលេងម៉ាអញតិចអីទៅអត់អ្ហ៎បាយបាច់តិចអីទៅយកតែមន់មួយបានណាអាដែលហ្នឹងអាចាំណាស់អាចទៅដល់ហ៎បាទបាយពូអូអានេះអត់ទៅវត្តទៅអីហើយមកទៅវត្តអីពូអូត្រូវមន់ទៀតតាទៅវត្តអីបាទនៅផ្ទះបនយំអស់វាមិនដែលហ៎អាណាអននៅតែនេះបានបនមិនហ៎អត់យល់បាយតែស្រាប់វិសុអត់ចាអាចធ្លាប់ស្ដាប់តរត់យូវិសុអីរត់យូដល់គ្នានឹងណែខ្ញុំធ្លាប់ស្ដាប់លោកតាគាត់មានពុទ្ធិកាថាអ្នកធ្វើបននិងអ្នកទទួលបនបានបនស្មើស្មើគ្នាទេអញ្ចឹងយើងមិនបាច់ទៅទៅអីហើយចាំទទួលទៅបាទចាំនៅផ្ទះចាំទទួលបនយំអស់ពីផ្ញើឲ្យពីផ្ញើអូងៀបសួរមីងចៅក្មួយឯងជូនប៉ុនផងបាទសាធុហ្នឹងហើយហ្នឹងហើយបាយឃើញហីមកប៉ុនមកមួយទៀតគាត់មកព្រឹកជាង20ប៉ុនណាខ្ញុំហ្នឹងហើយមីងជួយប៉ុនខ្លះអត់ទេមើលមីងឯងជួយបញ្យលប្រាប់ហេតុខ្ញុំបន្តិចវាថាអ្នកដែលទៅធ្វើប៉ុននិងអ្នកនៅទទួលប៉ុនហ្នឹងបានប៉ុនស្មើគ្នាអះវានិយាយនឹងត្រូវហើយអ្នកដែលធ្វើប៉ុននិងអ្នកទទួលបានស្មើគ្នាប៉ុន្តែបានតាវាហ្នឹងបានតាវាហ្នឹងងៀតជីដូនជីតាធ្វើម៉េចបានទទួលបានបើវាអត់ទៅខ្លួនវាអញ្ចឹងហើយឃើញទេបើយើងចាំទទួលប៉ុនយើងអត់បានប៉ុនដល់ញាតិដីកាទាំងផ្លូវសម្ដាននេះទេទៅតែទៅខ្លួនយើងបានវាបានញាតិដីកាម៉ែញាតិដីកាអូញាតិដីកាអញ្ចឹងខ្ញុំទៅប៉ុនហ្នឹងអញ្ចឹងអេអេឲ្យផងយកស្អីយកនៅទៅប៉ុនបាទអេយករបស់គេស្រាប់អញ្ចឹងទៅប៉ុនមិនបានប៉ុនទៅតែយើងទៅទិញមកហូបទិញមកហាយកមកធ្វើខ្លួនយើងដល់ផ្ទាល់ដៃនោះអញ្ចឹងទៅមកហូបយើងទៅវត្តខ្លួនឯងទៅបានឲ្យទិញមាក់ផលទៅបានញាតិដីកាទាំងពលសដានគេបានទទួលប៉ុនពីយើងអូអញ្ចឹងទៅទិញហូបខ្លួនឯងចុះណាណាទៅតែយើងធ្វើខ្លួនយើងយករបស់គេទៅមិនបានប៉ុនឯងយកអានឹងទៅប៉ុននោះស្វឹងអូប៉ុនស្វឹងពេញនឹងលោនោះអីស្វឹងប៉ុនទៅមិនស្វឹងឯងខ្ញុំឥឡូវចេះឯងឯងយកទៅណាបាទទៅណាចុះទៅទុកក្នុងសិនចាំងាកមកវិវត្តវិញចាំផឹកហេអញខំទិញមកចាំអើវ៉ៃអានេះចេះនឹកឃើញហ្មងចេះសល់មួយដែរកំៃអត់ហ្មងចំមើលវាដូចជានឹងផងឃើញតែកូនគេកូនឯងឃើញហឡូហឡូម៉ែអាយកូនឯងនឹងអត់បបផ្ទះមកសុបាយហីចិត្តដល់ខែគេបន់ភ្ជុំអីហីណាកូនអូយម៉ែអូយញោមបានទៅហីម៉ែព្រោះការងារវល់ខ្លាំងណាការងារកូនឯងរវល់ខ្លាំងហីកូនចាំម៉ែការងារធ្វើតន់ហើយគេដល់ឈប់ហីច
ឹងបានហើយម៉ែមិនខានការងារខ្លួនឯងយូរទេទៅកុំឲ្យខាត់ពេលខាត់វេលាបានណាម៉ែបិទហើយណាកូនណាចាំម៉ែជំរាបលាអត់ដែរឡូកូនឡូម៉ែម៉ាច់ម៉ែយំចឹងម៉ែអូយម៉ែមានយំណាម៉ែផ្ដាសាយហ្នឹងណាអូឡូចែកកុហកខ្ញុំទៀតនៅមកមេឃម្ដេចមេឃបាត់ដឹងម៉ែយំមិនឲ្យខ្ញុំដឹងម៉េចម៉ែខ្ញុំនៅក្រោយខ្នងម៉ែហ្នឹងងាកមកឆ្នាំនេះតែម្ដងឯងបងមិនអោយខ្ញុំម្លេងម៉ែអោយខ្ញុំម្លេងណាគេទោះគេអត់អោយឈប់ក៏ខ្ញុំត្រូវតែឈប់ដែរដើម្បីម្លេងម៉ែម៉ែមកយំដល់ខ្ញុំហ្នឹងណាឥឡូវខ្ញុំនៅនឹងហ្នឹងឯងឈួតម៉ែមានដឹកខ្លួនឯងណាដូចឈួតចឹងម៉ែដឹកនោះប៉ាំងនេះអានោះប៉ាំងស្អីទៀតអើម៉ែដូចជានឹងផងជិលងផងចាអេយ៉ៃស្អីចេះហើយមកមានការអីចាំងមានបាយមានសំឡនសមអីហ្នឹងចង់ដឹងរឿងអីទៀតហើយណយាយតាមតនរហូតចង់ដឹងរឿងអីយាយដូចតែរកដងចឹងតែសុំរសជាតិថ្មីម្ដងមកចង់ដឹងរឿងប្រែតចង់ស្ដាប់រឿងប្រែតយាយនិយាយស្ដាប់យាយម៉េចបានមនុស្សយើងកើតជាប្រែតវិញយាយអូយអ្នកដែលកើតជាប្រែតហ្នឹងអ្នកនឹងធ្វើអំពើមិនល្អទេចៅអើយដើរលួចដើរប្លន់ដើរកាប់សម្លាប់គេលួចប្រពន្ធគេមើងងាយម៉ែឪមើងងាយគ្រូបាអាចារ្យអាហ្នឹងកើតទៅជាប្រែតហើយយាយហើយជុំប្រែតហ្នឹងមានអាម៉េចខ្លះទៅយាយប្រែតទេចៅប្រែតមានច្រើនណាចៅអើយប្រែតមានច្រើនពួកណាវាមាន12ទៅ10ពួកឯណោះច្រើនមិនយាយចៃដឹងមិនយាយវាមាន4ប្រភេទអាប្រែតទី1ហ្នឹងអាហ្នឹងប្រែតស៊ីខ្ទុះស៊ីឈាមអាប្រែតទី2ហ្នឹងណាអាហ្នឹងប្រែតអត់ឃ្លានអត់មានអីស៊ីទេហើយប្រភេទទី3នោះអូអាហ្នឹងភ្លើងឆេះតាមមាត់ហើយប្រភេទទី4នោះអាហ្នឹងគេហៅថាប្រែតអនាថាគ្មានអីស៊ីទេទើបតែគេបោះបាយបិណ្ឌតែមិនបានស៊ីអានឹងហ្នឹងអញ្ចឹងបានណាទំនៀមទម្លាប់ខ្មែររបស់យើងហ្នឹងតាំងពីបិណ្ឌ1រហូតដល់បិណ្ឌ15ហ្នឹងអាហ្នឹងគេហៅថាបោះបាយបិណ្ឌហ្នឹងទៅបោះឲ្យប្រែតអនាថាហ្នឹងណាចៅយាយហើយចូលរូបរាងប្រែតហ្នឹងមិនធាត់ស្គមមិនកពីងកប៉ាំងមិនខ្លះយាយអូអាក្រក់ណាចៅអើយខ្លះខ្លះទៀតនោះលោកអូយខ្ពើមណាស់មុខសិតតែខ្ទុះសិតតែឈាមហូបប្រែតខ្លះទៀតចៅអើយមុខអាក្រក់ឲ្យសក់កត្រូងយាយអើយមិនយាយទៀតទេ
នោះនោះខ້ອຍខ្ញុំមិនមែនប្រែតទេខ្ញុំតែងខ្លួនជាប្រែតឯគៀបច្ច័យឲ្យលោកឲ្យគាត់ហើយយាយអូយលេងអញ្ចឹងនេះលេងមិនបើលេងខ្ញុំអញ្ចឹងមិនដូចប្រែតដូចឆ្នាំផងដូចឆ្នាំផងមើលអាប្រែតសង្គីអញសួរឲ្យមួយបានណាសួរមកចង់សួរអីសួរកាយជាមនុស្សឲ្យធ្វើអីបានកើតជាប្រែតអញ្ចឹងអ្នកសុំទៀនវាមិនដែលហ៎ស្អីគ្រាន់ធ្វើអ្នកសុំទៀនហ្នឹងកើតជាប្រែតដែរអញធ្វើអ្នកសុំទៀនដល់សុំយូរទៅបានលុយតិចពេកអញក៏គិតថាខាតអញដើរខ្ចីលុយគេម្ដងស្អីហ៎កាន់តែចាក់ធឿនអានេះអាបិជេកអាភ្លាវដល់ពេលសុំលុយគេទៅខ្ចីលុយគេគេអត់ឲ្យអញក៏បែកគណិតធ្វើចោលប្លន់មកទៅអីមែនក៏ឲ្យបានបុណ្យហ្នឹងថ្ងៃមុនអញចាញ់ប្លន់ហ្នឹងប្លន់អប៉ែនោះមួយអញបាញ់ពងប៉ែនឹងដួលស្លាប់ដួលដួលស្លាប់ភ្លឹបអញឡាយចាក់សំតោបងគេមកណោះកោអញធូងងាប់ហើយតែប្រែតសំណៃចឹងអាហែងនោះសំមកកើតជាប្រែនោះសំណោះអាប្រែតសំមកក៏ចុះឯងកាលនៅរស់ធ្វើអីចាំបានកើតមកជាប្រែតដែរហ៎អញកាលនៅរស់អញឃើញចោប្លន់ប្អូនអញហើយដល់ពេលចោបាញ់ប្អូនអញភូងអញដកកំភ្លើងអញបាញ់ចោនោះងាប់ភូងដល់ពេលងាប់កើតជាប្រែតបណ្ដោយចំរឿងអីទៅរឿងអញនេះអើអញអ្នកបាញ់ហើយទៅហើយអត់ចាំមុខអញទេចុះអូចឹងឯងអ្នកបាញ់អញឲ្យងាប់ខ្លាំងជាប្រែតដូចសំថ្ងៃទេចុះអើហើយក៏ធ្វើអញខ្លាំងជាប្រែតដូចគ្នាហ្នឹងអាប្រែតប្រែតទៅជិះផងឆ្នាំផងเอខ្ញុំព្រឹតមកពីកោកុំមាត់ចាំអញចែកអើខ្លះវ៉ៃទេពូម៉ាស្អីអញពូម៉ាឲ្យពីកោតាតិចទេឲ្យពូម៉ាមិនចឹងចុះឲ្យលុយលុយវាន់នោះវាមិនដដែលគាត់លុយលុយវាត់ខ្លាចពូម៉ាហែងមិនចុះពេលឲ្យងាប់ទៅហើយមិនខ្លាចតែជាប្រែចឹងឲ្យឲ្យប្រែទេអើអញប្រែស្វាគមន៍សមាជិកថ្មីប្រែតឆ្លងផង